បងប្អូនគ្នានេះគឺជាក្របបែកដែលទាហានថៃឬក៏ពួកចៅសៀមថៃនេះបានបន្សល់ទុកនៅលើទឹកដីកម្ពុជាបាទគឺជាក្របបែកដែលមានទម្ងន់រហូតដល់ទៅ1តោនដែលសៀមបានទម្លាក់ពីយន្តហោះ F16 មកលើទឹកដីកម្ពុជាបាទដោះបន្សាបរួចទុកជាភស្តុតាងប្រវត្តិសាស្ត្រដែលសៀមបានឈ្លានពានមកកាន់ទឹកដីរបស់កម្ពុជារបស់យើងបងប្អូនគ្នានេះមិនមែនជារឿងរ៉ាវលេងសើចទេណាបាទគ្រាប់បែក1តោនបងប្អូនទាំងអស់គ្នាសាកសម័យមើលតើបើសិនជាវាផ្ទុះកំតិចទីកន្លែងហ្នឹងបាទយ៉ាងម៉េចទៅវិញហើយថៃឬក៏សៀមវាតែងតែនិយាយថាវាមិនបានឈ្លានពានទៅកាន់ប្រទេសណាមួយនោះទេបាទនេះគឺជាពាក្យសម្ដីដែលវាបាននិយាយប្រាប់បាទគ្រប់បណ្ដាប្រទេសថាថៃមិនបានឈ្លានពានទេបងប្អូនអញ្ចឹងរឿងរ៉ាវដ៏ឈឺចាប់នេះកូនខ្មែរគ្រប់រូបត្រូវតែចងចាំអញ្ចឹងសម្រាប់ព័ត៌មានឥឡូវយើងមកអាប់ដេតជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបន្តទៀតនៅព្រឹកថ្ងៃទី23នេះបាទឯកឧត្តមហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាបានបង្ហាញនៅភស្តុតាងថ្មីបាទច្បាស់លាស់មែនទែនដែលទាហានរបស់សៀមឬក៏សង្គ្រាមនៃការឈ្លានពានរបស់ថៃបើបាទឈ្លានពានមកលើកម្ពុជាតាមរយៈគ្រាប់បែកទម្លាក់ពីលើយន្តហោះ F16 ដែលមានទម្ងន់រហូតដល់ទៅ1តោនតាមរយៈភ័យផ្លូវការរបស់ឯកឧត្តមអគ្គនាយកបានបង្ហោះរូបភាពភ្ជាប់មកជាមួយនឹងសារបញ្ជាក់ថានេះគឺជារបស់ពិតនៃភស្តុតាងសង្គ្រាមគ្រាប់បែកទម្លាក់ពីយន្តហោះប្រភេទ MK84 ទម្ងន់ប្រមាណជាជាង1000គីឡូឬក៏យើងហៅកាត់ខ្លីថា1តោនបងប្អូនទាំងគ្នានេះគឺជាសំណល់គ្រាប់បែកទម្លាក់ពីយន្តហោះ S16 សង្គ្រាមឈ្លានពានបាទដែលថៃធ្វើដាក់មកកាន់កម្ពុជាដែលត្រូវបានបាទប្រតិបត្តិការនៅក្នុងការរំដោះបន្សាបទុកនិងទុកជាភស្តុតាងមរតកប្រវត្តិសាស្ត្រសង្គ្រាមដែលថៃឈ្លានពានមកលើកម្ពុជារបស់យើងក្នុងនោះផងដែរឯកឧត្តមហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាក់បានបន្តឲ្យដឹងថាគ្រាប់បែកនេះផលិតនៅក្នុងខែសីហាឆ្នាំ1996ដោយឧស្សាហកម្មយោធាអ៊ីស្រាអែលដែលបច្ចុប្បន្នគ្រាប់បែកទាំងអស់នេះបានបន្សាបជាតិផ្ទុះអស់និងកែលម្អកន្ទុយបាទគ្រាប់បំពេញវិញនិងបន្សល់ទុកជាភស្តុតាងប្រវត្តិសាស្ត្រនៃសង្គ្រាមដែលថៃបំពេញមកលើទឹកដីកម្ពុជារបស់យើងបងប្អូនគ្នាមិនមែនជារឿងរ៉ាវលេងសើចទេរឿងរ៉ាវដែលឈឺចាប់កូនខ្មែរគ្រប់រូបត្រូវតែចងចាំថៃមកទល់នឹងពេលនេះមិនទាន់ទទួលស្គាល់កំហុសថៃមកទល់នឹងពេលនេះបន្តរំលោភបំពានទឹកដីកម្ពុជារបស់យើងបាទជាច្រើនកន្លែងមែនទែនកម្ពុជាកំពុងតែតវ៉ានៅក្នុងការចង់បាទបើយើងនិយាយទៅថាយើងអត់តវ៉ានៅក្នុងការប្រើប្រាស់អាវុធនៅក្នុងការវាយយកទឹកដីទេក៏ប៉ុន្តែយើងតវ៉ានៅក្នុងការប្រើប្រាស់ផ្លូវច្បាប់ប្រើយន្តការជាក់លាក់យើងកំពុងតែប្រាប់ពិភពលោកថាថៃនេះកំពុងតែឈ្លានពានមកលើទឹកដីកម្ពុជាយើងហើយអញ្ចឹងថៃយ៉ាងណាយ៉ាងណីទុកឲ្យបរទេសទុកឲ្យបណ្ដាប្រទេសដែលជាមិត្តរបស់ថៃជាបាទគេថាសម្ព័ន្ធមិត្តរបស់ថៃបាទមើលទៅថាថៃជាប្រទេសប្រជាមានប្រជាជនច្រើនសេដ្ឋកិច្ចខ្ពស់ក៏ប៉ុន្តែបាទចង់លេបទឹកដីកម្ពុជាដែលជាប្រទេសតូចតាចបងប្អូនគ្នាបើយើងមើលទៅលើប្រវត្តិរបស់ថៃមិនមែនជាប្រទេសបាទល្អទេបងប្អូនថៃធ្លាប់លេបវៀតណាមអធិស្ឋានថៃធ្លាប់លេបវាយយកទឹកដីរបស់ឡាវប្រហែលខែរបស់បងប្អូនអរគ្នាច្រើនមែនតើមិនមែនជារឿងឡាវលេងសើចទេមកទល់នឹងពេលនេះកុំតែឡាវជាប្រទេសមួយដែលមិនសូវជាមានសេដ្ឋកិច្ចធំទេណាកុំអីឡាវក៏ត្រូវវាយយកទឹកដីរបស់ខ្លួនឯងមកវិញដែរបាទត្រូវចាំឲ្យច្បាស់យើងទៅមើលឡាវអត់មានសុបាយចិត្តជាមួយនឹងថៃទេបាទឡាវនៅតែមានថ្ងៃគុំឥឡូវយើងសាកសម័យតើឡាវថៃនេះអាចនឹងមានសេដ្ឋកិច្ចខ្ពស់រហូតយទៅតទៅឬក៏មិនបើយើងងាកត្រឡប់ទៅមើលគេថាភូមិសាស្ត្រថៃមួយមានសត្រូវប៉ុន្មានអ្នកសត្រូវទី1ឡាវ2ភូមា3ម៉ាឡេស៊ីហើយធំជាងគេជាមួយយើងគឺកម្ពុជា4ប្រទេសដែលមានលបងពាត់ជាមួយគ្នានេះថៃគ្មានស្គាល់សេចក្តីសុខជាមួយនឹងប្រទេសណាឡើយអញ្ចឹងបានថាប្រទេសថៃអនាគតទៅគឺអាចនឹងមានសេដ្ឋកិច្ចទាបជាងប្រទេសវៀតណាមទៅទៀតនេះគឺបើយើងមើលទៅលើស្ថិតិឬក៏អ្នកវិភាគនៅលើពិភពលោកដោយសារតែថៃជាប្រទេសដែលមានប្រជាធិបតេយ្យកាន់ប្រជាធិបតេយ្យហើយពីមួយឆ្នាំទៅមួយឆ្នាំនេះអ្នកដឹកនាំប្រទេសរបស់ថៃហ្នឹងមិនដែលបាទមានភាពស្រាកស្រានទេ
បាទអ្នកដឹកនាំប្រទេសថៃគឺរងសម្ពាធខ្លាំងមែនទែនបើទោះបីជាខ្លាយទៅជានាយករដ្ឋមន្ត្រីក៏ដោយរងសម្ពាធពីអឺពីស្ដេចថៃបាទស្ដេចថៃគេមានសិទ្ធិលោកដៃចង់ឲ្យអ្នកណាកាន់បានយូរបាទឬក៏មិនយូរគឺនៅលើស្ដេចថៃហ្នឹងឯងអញ្ចឹងដូចជាស្ដេចថៃវិចារាឡុងកនហ្នឹងបាទដើរទៅលេងនៅអឺរ៉ុបហើយដល់ពេលស្លាប់ឡើងទៅស្ដេចហើយរឿងអាស្រូវរបស់គាត់ច្រើនមែនទែនហើយអ្នកដែលបង្ហោះរឿងអាស្រូវរបស់ស្ដេចថៃគឺជាប់គុកបាទនៅថៃហើយបើសិនជា Facebook អនុញ្ញាតឲ្យមាននៅលើ social media ទៀតប៉ណ្ដឹង Facebook ហ្នឹងទៀតអូយសាហាវអូខេបងប្អូនទាំងនេះសម្រាប់ព័ត៌មានយើងបញ្ចប់តែប៉ុណ្្នឹងឥឡូវនេះបើយើងនិយាយអំពីស្ថានភាពនៅប្រទេសថៃនិងកម្ពុជាមិនទាន់មានភាពធូរស្រាលទេបងប្អូនជាព័ត៌មានដែលបើយើងនិយាយទៅគេហៅថាព័ត៌មាននៅប្រទេសថៃនិងកម្ពុជាថៃនៅតែសង្គ្រោះថ្មិញដល់កម្ពុជាហើយគម្រាមកំហែងកម្ពុជាខ្លាំងមែនទែនសូម្បីតែកម្ពុជាទិញរថក្រោសប្រមាណដូចជា93គ្រឿងចូលមកកាន់ទឹកដីកម្ពុជាក៏អាថៃឬក៏អាពួកបាទមេតបភូមិភាគ2របស់ថៃភូមិភាគតាមបណ្ដុតព្រំដែនណាឌៀមដាមមកកាន់កម្ពុជាថាអូចោតយើងថាយើងទិញអាវុធចូលត្រៀមវាយខ្លួននេះទៅម៉ែនេះអើយបងប្អូនបញ្ចប់ប៉ុណ្្នឹងជាមួយមានព័ត៌មានថ្មីទៀតចាំចាញ់ម្លេច